វីដេអូនេះនឹងបង្ហាញជូនបងប្អូនឲ្យដឹងពីកន្លឹះងាយៗនៅក្នុងការបន្សាបជាតិពុលនៅក្នុងរាងកាយក្រោយពេលដែលបងប្អូនទទួលទានគ្រឿងស្រវឹងច្រើនបាទអញ្ចឹងបានដឹងបង្ហាញជូនចំនួន7ចំណុចដែលធ្វើការបង្ហាញជូនពាក់ព័ន្ធជាមួយនឹងការកម្ចាត់ជាតិពុលក៏ដូចជាភាពស្រវឹងស្រាបាទអញ្ចឹងទី1គឺបងប្អូនត្រូវតែទទួលទានទឹកក៏បានច្រើន ព្រោះថាគ្រឿងស្រវឹងវាអាចបណ្ដាលឲ្យរាងកាយយើងខ្សោះជាតិទឹកទឹកនោមនេះហើយជាមូលហេតុដែលបងប្អូនគួរតែព្យាយាមទទួលទានទឹកក៏បានច្រើនគ្រប់គ្រាន់ដើម្បីជំនួសសារធាតុរាវដែលបានបាត់បង់ក្រៅពីជួយរាងកាយឲ្យរក្សាបាននូវជាតិទឹកគ្រប់គ្រាន់ហើយនោះការទទួលទានទឹកក៏ជួយកម្ចាត់នូវរាល់ជាតិពុលផ្សេងៗបាទ ដែលបណ្ដាលឲ្យមានអាការៈធីងធូងពិបាកនៅក្នុងខ្លួនផងដែរបាទនេះគឺជាទីមួយទី2បងប្អូនទទួលទានតែផ្កាម្លិះឬក៏តែចាំមូម៉ាយណាចាំមូម៉ាហ្នឹងគឺបងប្អូនទទួលទានតែហ្នឹងយីរមងបងប្អូនគួរតែក្រេបតែផ្កាម្លិះឬក៏តែចាំមូម៉ាហ្នឹងណា ឲ្យបានពេញមួយថ្ងៃតែម្ដងបាទវិធីនេះគឺមិនត្រឹមតែរក្សានៅកម្រិតនៃជាតិទឹកនៅក្នុងរាងកាយប៉ុណ្ណោះទេបងប្អូនប៉ុន្តែវាក៏អាចផ្ដល់នូវសារធាតុប្រឆាំងអុកស៊ីតកម្មដល់រាងកាយដែលនឹងជួយកម្ចាត់នូវរាល់ជាតិពុលផ្សេងៗផងដែរបាទទី3គឺទទួលទាននៅយ៉ាហូណាបាទរាងកាយមួយដែលមានការងាយរងគ្រោះ គឺពេលដែលទទួលទានគ្រឿងស្រវឹងនោះឯងគឺក្រពះហ្នឹងឯងបាទដើម្បីជាការប្រសើរអ្នកអាចទទួលទាននៅយ៉ាអ៊ូដើម្បីបង្កើនបរិមាណណាបាក់តេរីល្អៗទី4ធ្វើសកម្មភាពរាងកាយចេតនាពេលដែលមានអាការៈពិបាកនៅក្នុងខ្លួនពិបាកនៅក្នុងខ្លួនធ្វើទុកបាទ នៅក្នុងខ្លួនគឺប្រហែលមែនទែនតែពេលយើងផឹកស្រាស្រវឹងអញ្ចឹងបងប្អូនគួរតែព្យាយាមរក្សានៅសកម្មភាពរាងកាយណាទៅប្រសើរបងប្អូនអាចធ្វើលំហាត់ប្រាណងាយៗដូចជាដើរការធ្វើលំហាត់ប្រាណគឺជាវិធីដែលល្អបំផុតដើម្បីកម្ចាត់នូវជាតិពុលនៅក្នុងរាងកាយបន្ទាប់ពីបងប្អូនទទួលទានគ្រឿងស្រវឹងបាទហើយទី5គឺជៀសវាងណាបាទ ជៀសវាងការទទួលទានថ្នាំដើម្បីបំបត្តិការឈឺចាប់បាទបងប្អូនមិនគួរទទួលទានថ្នាំបំបត្តិការឈឺចាប់ប្រភេទណាមួយឡើយត្រូវចាំថាថ្លើមរបស់បងប្អូនកំពុងតែរវល់នឹងការរំលាយនៅគ្រឿងស្រវឹងដែលបងប្អូនបានទទួលទានកាលពីយប់នេះដូច្នេះហើយវាមិនមែនជាជម្រើសដ៏ល្អប្រសើរនៅក្នុងការទទួលទានថ្នាំណាមួយនៅក្នុងពេលព្រឹកនេះដោយសារការទទួលទានថ្នាំគឺវាមានការប៉ះពាល់ដល់សុខភាពខ្លាំងបាទ ចង់អត់មានទេបងប្អូនធ្វើតាមភាសារបស់យើងទាំង4ខាងលើហ្នឹងគឺបាទល្អមែនទែនទី6បាទជៀសវាងទទួលទាននៅកាហ្វេចឹងបងប្អូនចាំបាច់ត្រូវតែស្ដារជាតិទឹកនៅក្នុងរាងកាយឲ្យបានគ្រប់គ្រាន់ឡើងវិញនេះក្រោយពេលផឹកដូច្នេះហើយវាមិនមែនជាជម្រើសដ៏ល្អប្រសើរឡើយនៅក្នុងការទទួលទាននៅកាហ្វេ នេះក៏ព្រោះតែកាហ្វេមានផ្ទុកនៅបាទលក្ខណៈសម្បត្តិបញ្ចុះទឹកនោមដែលអាចធ្វើរាងកាយបងប្អូននឹងគឺកាន់តែបាត់បង់ជាតិទឹកបន្ថែមហើយអាការៈធីងធូងគឺពិបាកនឹងខ្លួននឹងបាទវាកាន់តែកុញងល់ឡើងបាទចំណុចទី7ដែលជាចុងក្រោយគឺគេងឲ្យបានគ្រប់គ្រាន់បាទបងប្អូនសម្រាប់ឲ្យបានគ្រប់គ្រាន់ដើម្បីអាចជួយរាងកាយស្ដារនៅតាមប្រព័ន្ធឡើងវិញបាទក្រោយពេលបងប្អូនស្រវឹងខ្លាំងណាស់